សួស្តីនៅក្នុងវីដេអូទី12នៃស៊េរីវីដេអូ Tiks នេះខ្ញុំនិយាយអំពីការសងក្រាមនៃអនាគមសណ្ឋានងាយមួយគឺ y = ax បាទបើចឹងខ្ញុំលើកយកសមីការពីរនេះធ្វើជាឧទាហរណ៍ y = 2x ហើយនិង y = -1x - 1អូខេឥឡូវយើងចាប់ផ្ដើមពីក្រាបទី1នេះគឺ y = 2x សមីការវាបាទ បាទចញប្រើ comment ត្រដាក់ចម្រើសពណ៌ឲ្យហើយមក plot អឺ domain ស្មើបាទខ្ញុំបន្ថែមចម្រើស sample ហើយនិង smooth ឲ្យហើយ sample ខ្ញុំយក50 smooth បាទក៏អរណៃ x y បាទខ្ញុំប៉ុណ្្នឹងសិនបាទអញ្ចឹង y ស្មើ2លើ x បាទអញ្ចឹងកន្លែងនេះយើងឃើញខស្មើ2លើ x មកវាស្គាល់ហើយអូខេតាកតងជាមួយនឹង domain បាទ អញ្ចឹងខ្ញុំយក ax អឺពីតម្លៃ -3.5 ដល់5.5អញ្ចឹងនៅលើចន្លោះនេះអនុគមនេះវាអត់ជាប់ទេវាជាប្រភេទអនុគមដាច់បើវាដាច់ត្រង់0បាទស៊ីមតូតឆវិញគឺសមីការ x = 0បាទអញ្ចឹងយកអាចសងយកចន្លោះហ្នឹងតែម្ដងទេអញ្ចឹងដើម្បីសងក្រាមហ្នឹងបានខ្ញុំចាយវាជា2បាទទី1ខ្ញុំសងផ្នែកខាងឆ្វេង0ហើយមួយទៀតគឺសងខាងស្ដាំ0 បាទអញ្ចឹងកន្លែងនេះខ្ញុំប្រើកម្មវិធី GeoGebra ដោយវីដេអូមុនដែរដើម្បីមើលកន្លែងចុងដែរនេះបាទអញ្ចឹងខ្ញុំសង់នៅ GeoGebra y = 2x បាទអញ្ចឹងខាងឆ្វេងសូន្យខ្ញុំយកតាមតម្លៃអ័អរណេគឺមកក្រំ -3.5 ទៅលើ3.5បាទអញ្ចឹងខ្ញុំកន្លែងនេះខ្ញុំសង់បន្ទាត់ចេះមួយមកឡើង -3.5 បាក់ខាងលើ3.5ហើយខ្ញុំរកចំណុចប្រសព្វរវាងបន្ទាត់ហើយនិងក្រាបបាទបាទអញ្ចឹងខាងឆ្វេងសូន្យនេះយើងយកត្រឹមអាចំណុច F នេះគឺ -0.571 បាទដល់ពេលខាងស្ដាំ0.571ដែរបាទ កាន់ខងឆ្វេងសូន្យចំសងយកពី -3.5 ដល់ -0.571 បាទនេះខងឆ្វេងបាទទៅពីខងស្ដាំយកពី0.571ដល់អឺនេះខ្ញុំគូដល់ x 5.5 5.5បាទចឹងខងស្ដាំនេះខ្ញុំបន្ថែម note បាទសមីការ y ស្មើ2លើ x ក្រេស្មើ្វ្រេក2លើ x បាទ compile អូខេអញ្ចឹងបានមួយអូខេចូលក្រាបពូឃ្យូនេះ y ស្មើ -1 លើ x - 1បាទអញ្ចឹងខ្ញុំអា ខ្ញុំកុសរូបមួយទៀតគេមកឲ្យចាន់គ្នាហ្នឹងពិបាកមើលបាទខ្ញុំ copy ដាក់មកក្រោមមួយទៀតអឺត្រមねដល់ខ្ញុំចុចបន្ទាត់មកឆ្ងាយមកស្រួលមើល Antics picture បាទនេះទី2បើចាអនុគម y = x - 1ឬ x - 1នេះបាទអាស៊ីមតឆវិញគឺ x = 1បាទអញ្ចឹងខ្ញុំគូសក្រាមនោះដល់លើអញ្ចឹងខ្ញុំចែកជាពីរផ្នែកខ្ញុំសង់ផ្នែកខាងឆ្វេងមួយមួយហើយខាងស្ដាំមួយមួយទៀតបាទខ្ញុំតរដាក់ជ្រើសពបាទនេះខ្ញុំយកពខ يو plot domain ស្មើខ្ញុំដាក់ sample ឲ្យហើយ0 50 smooth corner x y បាទអញ្ចឹងតម្លៃ y គឺ -1 លេខ -1 1លឺ x -1 ប៉ះមានសញ្ញាដកខាងមុខ អូខេអញ្ចឹងតាក់តោងមួយ domain អាកន្លែងចង់នេះចង់ចន្លោះចង់ចន្លោះមួយមួយនេះខ្ញុំយកកម្មវិធី COsepra មកជួយទៀតហើយហើយខ្ញុំលុបនេះចេញស្រួលមើល y smart - 1បាទ- 1លឺ x - 1បាទអញ្ចឹងព្រំដែន a y គឺទៅលើ3.5មកក្រោម -3.5 ខ្ញុំធ្វើដូចមែនមកសងកតាត់កន្លែងនេះមួយ -3.5 ខាងលើ3.5តอมទឹកជំររចំណុចប្រសពរាងបន្ទាត់និងក្រាបអឺខាងក្រោមនេះ f បែរអញ្ចឹងចំណុចអឺអាប់ស៊ីស0.714ច្រុច f 1.285អូខេឥឡូវខ្ញុំសងខាងឆ្វេងលេខ1មុនបាទអញ្ចឹងខាងឆ្វេងលេខ1គឺខាងឆ្វេងតម្លៃ x ស្មើ1ខ្ញុំសងដល់ចំណុច0.714បាទ domain គឺយក -3.5 ដល់0.714បាទ214អូខេ compare ខាងឆ្វេងមួយសិនបាទនេះបានផ្នែកខាងឆ្វេងមួយខាងឆ្វេងតម្លៃ x ស្មា1គឺនៅខាងស្ដាំខ្ញុំយកពី1.285 1.285 copy នេះមកលឿនអឺ1.285បាទដល់ទៅគាត់នេះគឺ5.5 5.5 ចំណោតអឺសមីការវិញមក below right y =- 1 / (x - 1 OK compile ន <cor disappointing> េះបានក្រាបទី2បាទបាទអាស៊ីមតឆនេះខ្ញុំសង់ធម្មតាទេបាទយើងមិនបាច់ប្រើជាក្រាបទេដូចថា ប those... ីវាម so ានលក្ខណៈងាយអញ្ចឹងបាទយកភ្ជាប់ចំណុចយកតែម្ដងទៅយើងដឹងថាកាត់ ax ត្រង់លេខ1បាទចឹងអាចប្រើកំណត់តរធម្មតាមកតរភ្ជាប់ពីចំណុច x1 y1 មកក្រោម -3.5 -3.5 ទៅ1 3.5បាទយើងបានអាស៊ីមតូតឈរអាចចងបន្ថែមសមីការវិញតិចក៏បានដែរ no right អឺ x ស្មើ1បាទ compile មកអូខេអញ្ចឹងតកតងមួយសមីការ2នេះគឺខ្ញុំបង្ហាញប៉ុណ្ណឹងអញ្ចឹងដោយសារវាជាប្រភេទអនុគមដាច់អញ្ចឹងវាអាចសងមកចន្លោះជាប់យកតែម្ដងទេធ្វើផ្ដាច់វាជា2អញ្ចឹងបាទដាច់កន្លែងណាយើងផ្ដាច់វាអញ្ចឹងមកហើយមួយទៀតអឺ ការប៉ន្តែកន្លែងនេះបើសិនជាយើងអត់ចង់ប្រើ SEO Sephra ទេយើងអាចប្រើคลิปដាក់សំងមកយកឲ្យហួសខ្លះក៏បានហួសទៅលើខ្លះមកកងខ្លះហើយយើងយើងប្រើคลิปកាត់យកហ្មងក៏បានដែរបាទប៉ុន្តែខ្ញុំសម្រាប់ខ្ញុំខ្ញុំចូលចិត្តប្រើអញ្ចឹងបាទខ្ញុំអត់ចង់ប្រើคลิปកាត់នេះទេតែកាត់ទៅដាក់អសអីនោមបបាក់នេះដាក់តម្លៃ Y ដាក់អីហ្នឹងណាបាទអញ្ចឹងខ្ញុំចូលចិត្តសងរបៀបហ្នឹងបាទអូខេអញ្ចឹងខ្ញុំបញ្ចប់វីដេអូនេះត្រឹមប៉ុណ្្នឹងបាទអរគុណច្រើនចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទ